អាហារណារ៉ាប់រងស្អីក៏បានស្អីក៏បានដែរឲ្យតែបានរបស់ជាទីស្រឡាញ់នឹងមកអញ្ចឹងយើងត្រូវមានសតកៈសម្បជញ្ញៈថាអារបស់ដែលយើងស្រឡាញ់នឹងជាបុណ្យទេវាមិនដល់សោតាបត្តមៈទេថាជាបុណ្យទេឲ្យតែបុណ្យល្អហើយទាំងហើយក្រៅពីបុណ្យស្អីក៏ដោយសិតតែភារៈទាំងអស់ការសន្សំរបស់យើងហ្នឹងណាបើតើដូចថាយើងសំប្រាក់អីអីហ្នឹងសម្រាប់រស់ហើយហើយយើងមានឱកាសយើងធ្វើបុណ្យអញ្ចឹងទៅតើបុណ្យអាហ្នឹងមិនមែនជាភារៈទេទៅជាមិត្តទៅវិញអង្គសម្ដែងក្នុងបីដកលេខ29តកេតវៈណាខ្ញុំណាមើលថ្មីថ្មីហ្នឹងក្នុងទំព័រ95មកចាំទាំងទំព័រទៀតបើរតនាមកនៅពៅមាសរឿយរឿយហ៎ទេវតាទូលសួរព្រះអង្គថាអ្វីជាមិត្តណារបស់អ្នកដើរផ្លូវតែហ្នឹងគឺដូចអ្នករទេះអីអីនោះជួយគ្នាអញ្ចឹងទៅហើយអ្នកណាជាមិត្តក្នុងផ្ទះគឺថាមេដាហ្នឹងឯងចាំបីបាច់មើលថែណាណីព្រោះឪពុកគាត់ចេញទៅក្រៅក្រៅរស់ទូទានអីចឹងណានៅផ្ទះម្ដាយហ្នឹងហើយតាំងពីតូចតូចឆ្មាមកហើយមិត្តសម្លាញ់ហ្នឹងជួយក្នុងកិច្ចការងារប្រយោជន៍កើតឡើងហ្នឹងតែណាណាដែលជាមិត្តទៅកាន់បរលោកនេះហ្នឹងឯងសាកសួរអឺកੰមេតាំងសម្រាយកន្តិហ្នឹងណាបានព្រះអង្គវិសាជនាថាសយ៉ាងកតានិបញ្ញានិតាំងមេតាំងសម្រាយកន្តិបុណ្យទាំងឡាយដែលបុគ្គលធ្វើដោយខ្លួនឯងព្រះអង្គត្រាស់អញ្ចឹងណាពុទ្ធិកាណាព្រះអង្គអត់មានចង់បានអីពីយើងទេព្រះអង្គអនុគ្រោះហ្មងណាទៀតសយ៉ាងខ្លួនឯងសយ៉ាងហ្នឹងណាហ្នឹងឯងសយ៉ាងកតានិនេះគឺបានន័យថាធ្វើធ្វើដោយខ្លួនឯងធ្វើអីបញ្ញានិបុណ្យទាំងឡាយព្រះអង្គប្រាប់អញ្ចឹងថាបុណ្យទាំងឡាយដែលបុគ្គលធ្វើដោយខ្លួនឯងតាំងតាំងហ្នឹងគឺបុណ្យនឹងឯងទៅមិត្តតាំងសម្រាយកន្តិបានជាមិត្តទៅកាន់បរលោក។